មកជាមួយកំរងថ្ងៃនេះដែរលោកយកអត្ថបទនៃអំពីអត្ថចរិតនិងបុគ្គលលក្ខណៈរបស់អ្នកដែលកើតឆ្នាំរកាបុគ្គលលក្ខណៈរបស់អ្នកដែលកើតឆ្នាំរកាពួកគាត់គឺជាមនុស្សដែលមានចក្ខុវិស័យវែងឆ្ងាយមានមហិច្ឆតាមានការប្រុងប្រយ័ត្ននិងមានភាពល្អល្អន់មានឯករាជ្យភាពឆ្នាំរកាគឺជាឆ្នាំដែលតំណាងឲ្យភាពជឿជាក់និងមានភាពឆ្លៀសវៃសម្រាប់មនុស្សដែលកើតនៅក្នុងឆ្នាំនេះវិញជាទូទៅច្រើនតែមានអត្តចរិតប៉ុនប្រសពនៅក្នុងការឆ្លើយតបខុសប្លែកពីអ្នកដទៃឆ្លាតហើយនិងមានភាពទៀងត្រង់ចំណែកបុគ្គលលក្ខណៈពិសេសបំផុតមួយរបស់មនុស្សក្រុមនេះគឺពួកគេចេះដាក់កំហិតឲ្យខ្លួនឯងបានយ៉ាងតឹងរឹងនិងមឹងម៉ាត់ចំណុចខ្លាំងរបស់ពួកគេគឺពួកគេតស៊ូអត់ធ្មត់និងដាក់កំហិតឲ្យខ្លួនឯងគឺជាមនុស្សរស់រាយនិងមានចំណេញខ្ពស់មនុស្សក្រុមនេះភាគច្រើនគឺជាមនុស្សដែលចេះគិតបានវែងឆ្ងាយហើយត្រូវបានចាត់ទុកថាជាមនុស្សដែលមានភាពស្មោះត្រង់រស់រាយនិងពូកែខាងទំនាក់ទំនងមានមហិច្ឆតាពោពេញទៅដោយសមត្ថភាពនិងមានភាពកក់ក្ដៅពួកគេគឺជាមនុស្សដែលចេះគោរពនិងឲ្យតម្លៃខ្លួនឯងហើយកម្រពឹងផ្អែកទៅលើអ្នកដទៃខ្លាំងណាស់មនុស្សនៃការឆ្នាំនេះជាធម្មតាតែងតែកើតមកជាមួយនឹងរូបសម្បត្តិស្រស់ស្អាតនិងស្រស់សង្ហាដូច្នេះហើយពួកគេក៏ពូកែតុបតែងខ្លួនផងដែរពួកគេគឺជាមនុស្សដែលគិតគូរបានរហ័សប៉ុន្តែឆេវឆាវបន្តិចចូលចិត្តធ្វើឲ្យខ្លួនឯងរវល់ហើយស្រឡាញ់របៀបរៀបរយគឺជាមនុស្សដែលមានគំនិតជាសហគ្រិនមនុស្សក្រុមនេះមិនចូលចិត្តស្ថិតនៅក្រោមនរណាម្នាក់នោះទេហើយស្អប់មនុស្សខ្ជិលច្រអូសបំផុតគឺជាមនុស្សដែលតែងតែបញ្ចប់ការងារដែលខ្លួនបានគ្រោងទុកយ៉ាងមានរបៀបរៀបរយនិងបំពេញការងារប្រកបដោយប្រសិទ្ធភាពក្នុងការងារមនុស្សក្រុមនេះជានិច្ចការតែងតែមានគំនិតនិងដោះស្រាយប្លែកប្លែកល្អល្អនៅក្នុងការអភិវឌ្ឍក្រុមហ៊ុនមូលហេតុបែបនេះហើយពួកគេតែងតែទទួលបានការឡើងឋានៈច្រើននៅពេលដែលពួកគេមានវ័យក្មេងចំណុចខ្សោយរបស់ពួកគេខ្វះភាពអត់ធ្មត់ជឿជាក់លើខ្លួនឯងជ្រុលឆាប់ទទួលឥទ្ធិពលពីអ្នកដទៃមនុស្សក្រុមនេះច្រើនតែឆាប់រំជើបរំជួលនឹងរឿងអ្វីមួយភ្លាមៗប៉ុន្តែក៏ស្ទាក់ស្ទើរដូចគ្នាដែរពួកគេគឺជាមនុស្សដែលរៀងចម្លែកបន្តិចហើយក៏ពិបាកក្នុងការស្វែងយល់ពីអ្នកដទៃផងដែរតែងតែគិតថាខ្លួនឯងគឺជាមនុស្សសំខាន់ហើយគិតអ្វីត្រូវជានិច្ចដូចនេះហើយមនុស្សក្រុមនេះគឺពិបាកនឹងទទួលយកយោបល់ឬមតិរបស់អ្នកដទៃខ្លាំងណាស់ប៉ុន្តែចូលចិត្តឲ្យអ្នកដទៃស្ដាប់យោបល់របស់ខ្លួនទៅវិញជាមនុស្សដែលមានអារម្មណ៍មិនទៀងម្ដងក្ដៅម្ដងត្រជាក់ត្រឹមមួយប្រព្រឹត្តភ្នែកពួកគេអាចជាមនុស្សដែលវិជ្ជមានប៉ុន្តែភាពអាត្មានិយមពួកគេចំអកឲ្យអ្នកដទៃនិយាយស្ដីចង់ឈ្នះហើយពេលខ្លះមានចិត្តចង្អៀតចង្អល់ថែមទៀតផងមនុស្សក្រុមនេះប្រសិនបើអាចលះបង់នៅអត្តចរិតរឹងរូសទាំងនេះពីកំណើតរបស់ខ្លួនបានហើយនិយាយស្ដីដោយស្មោះត្រង់ចេញពីចិត្តនោះពួកគេអាចនឹងទទួលបានភាពជោគជ័យនៅក្នុងជីវិតច្រើនអូខេអស់ហើយសារចុងក្រោយអត្តបទនេះគ្រាន់តែជាអត្តបទសម្រាប់កំសាន្តប៉ុណ្ណោះវាតបានចងក្រងជាស្ថិតិជារួមដូច្នេះហើយចំពោះបុគ្គលម្នាក់ម្នាក់វាមិនត្រូវ 100% នោះឡើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចខមមើលនៅខាងក្រោមថាវាដូចជាមួយនឹងអត្តចរិតមនុស្សដែលអ្នកទាំងអស់គ្នាស្គាល់ឬក៏បើសិនជាខ្លួនឯងកើតនៅក្នុងឆ្នាំរកាមែនថាវាដូចឬក៏ស្រដៀងទៅនឹងអត្តចរិតរបស់អ្នកទាំងអស់គ្នាមែនអត់ចឹងចំពោះចំណុចអវិជ្ជមានអ្នកទាំងអស់គ្នាអាចពង្រឹងឬក៏កែប្រែបានដើម្បីឲ្យមានភាពរីកចម្រើនចំពោះខ្លួនចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗពី Channel កំរងជួបគ្នានៅវីដេអូបន្ទាប់